ហ្នឹងហើយលោកគ្រូមានអ្នកខ្លះគេខមមិនសួរណាគេខមមិនសួរថាលោកគ្រូឯងក៏ចេះអីចេះម៉េះហ្នឹងចេះធម្មតាណាចេះម៉េះក្នុងចម្លាក់អីអត់មានយាយអំពីចៃមន្តទី7ទេអត់មានយាយពីមហាសីទេក៏ប៉ុន្តែលោកគ្រូឯងហ៊ានអះអាងថាចៃមន្តទី7ក៏ដូចជាមហាសីរបស់ប្របាទចៃមន្តទី7តើលោកគ្រូមានអំណះអំណាងអីនេះអ្នកខមមិនវាសួរណាបាទសូមលោកគ្រូជួយបកស្រាយ បាទជាការពិតតាក់ទងទៅលើពងសាវតារប្របាទជ័យវរ្ម័កទី7មានសិលាចារឹកច្រើនកន្លែងដែលបានចារផ្ដល់ព័ត៌មានជាអក្សរសិលាចារឹកដើម្បីឲ្យអ្នកសាវជ័យវត្តសាស្ត្រអាចយកមកផ្សំផ្គុំតាក់តែងដំណើរជាប្រវត្តិរបស់ទ្រង់ជ័យវរ្ម័កនិងតាក់ទងមហេសីតាក់ទង បត្រីបត្រាដោយសារលំអានសិលាចារឹកចាជាអក្សរនៅលើថ្មនោះហើយទើបជាមូលដ្ឋានបង្កើតដំណើរប្រវត្តិសាស្ត្ររហូតមកដល់សព្វថ្ងៃប្រវត្តិសាស្ត្រគឺជាសាស្ត្រាដែលចងក្រងពីប្រវត្តិមានតែពេលវេលាដែលកន្លងផុតទៅអ្នកចងក្រងសម័យក្រោយ សិទ្ធិជាអ្នកកើតមិនទាន់អញ្ចឹងមិនអាចដឹងព្រឹត្តិការណ៍ប្រវត្តិសាស្ត្រ100%រយពេញលិញដោយពេលបច្ចុប្បន្នឡើយសូម្បីតែរឿងខ្លះដែលកើតពេលបច្ចុប្បន្នក៏នៅមានអាចកំបាំងជាពិសេសរឿងឃាតកម្មរឿងចារកម្មក៏ចាំបាច់ឲ្យនគរបាលប៉ូលីសនឹងធ្វើការស៊ើបអង្កេតរកភស្តុតាង ព្រោះគេមិនអាចដឹងពេញលេងភ្លាមៗអញ្ចឹងដោយសារប៉ូលីសត្រូវតែមានដំរីដើម្បីឈានទៅរកការស៊ើបអង្កេតឲ្យសន្និដ្ឋានអញ្ចឹងពិធីដូចគ្នានេះយើងអាចយកដំរីប្រវត្តិសាស្ត្រទៅអង្កេតតាមដានហើយផ្ដល់ការសន្និដ្ឋានបាទបាទបាទពេលខ្លះសន្និដ្ឋានហើយព្រឹត្តិការណ៍បច្ចុប្បន្ននៅមិនត្រូវផងបាទចុះតម្រាំមិនដិតតកាលរាប់ពាន់ឆ្នាំ ច្បាស់ណាស់វាមិនធានាថាត្រូវ100%ទេបាទប៉ុន្តែការសន្និដ្ឋានខ្លះអាចចេញដោយសារអត់មានផ្លូវផ្សេងអត់មានសមត្ថកម្មណាផ្សេងនិយាយបែបនោះទើបយើងសន្និដ្ឋានបែបនេះដូច្នេះតកតងទៅលើព្រឹត្តិការណ៍ប្រវត្តិសាស្ត្រប្របាទជ័យមន្តទី7ដែលសំនួរសួរថាអត់មាន គេចាថារូបនឹងជាប្របាទជ័យមន្តទី7រូបនេះជាព្រះនាងផងហេតុអីបានខ្ញំហ៊ានថាបាទសំនួរមិញថាពីគេហ៊ានម្លេះបាទមិនក៏ថាក៏ហ៊ានម្លេះហើយមិនក៏ចេះម្លេះបាទចេះបាទចម្លើយសម្ញគឺថាខ្ញំហ៊ានពីព្រោះតែមិនខ្លាចបាទហ៊ានព្រោះតែមិនខ្លាចហើយខ្ញំអត់ខ្លាចពីព្រោះជើងឋិតនៅក្នុង សន្តិភាពគ្រប់កលែងគេបានសរសេរថាអគុណសន្តិភាពអគុណសន្តិភាពចុះបើមានសន្តិភាពស្ថិរភាពហើយចាំបាច់អីខ្លាចនេះជាហេតុមួយដែលខ្ញុំត្រូវហ៊ានមួយទៀតក្នុងរដ្ឋធម្មនុញ្ញគេបានចែងនឹងធានាសិទ្ធិបញ្ចេញមតិរបស់បុគ្គលអញ្ចឹងខ្ញុំមានប្រើសិទ្ធិផ្ទាល់ខ្លួនក្នុងការ បញ្ចេញមតិផ្ដល់ការសន្និដ្ឋានបង្ហាញកំហើញរបស់ខ្លួនដែលមានចែងក្នុងរដ្ឋធម្មនុញ្ញដែលរឿងអីដែលខ្ញុំត្រូវខ្លាចហើយទី2ខ្ញុំទោះបីជាខ្ញុំមិនមែនបណ្ឌិតតែខ្ញុំមានសិទ្ធិក្នុងការស្រាវជ្រាវសិក្សាព្រោះគ្រប់គ្នាគេតែងនិយមខ្មែរយើងភាគខ្លះនិយមថា បើមិនដិតមិនថាមិនគាត់ឯងហ៊ានថាបើគ្រូមិនប្រាប់បើគ្រូមិនចែងរឿងអីណាឯងហ៊ានចេះជាងគ្រូគ្រូមិនបរៀនមិនបានឯងចេះជាងគ្រូមិនចេះជាងគ្រូគំនិតបែបនេះមាននៅក្នុងសង្គមខ្មែរដែលជាឧបសគ្គហាមឃាត់មិនឲ្យកូនខ្មែររីកដុះដាលល្អជាងនេះបាទសូម្បីតែរដ្ឋធម្មនុញ្ញក៏មិនហាមឃាត់សូម្បីតែធម៌ពុទ្ធ ក៏បានហាមមិនឲ្យជឿព្រោះគ្រូដែរបាទមិនឲ្យជឿព្រោះគម្ពីរដែរបាទហើយយើងមានពុទ្ធសាសនាជាសាសនារបស់រដ្ឋ
hay tam sthe te lư tha 90% che put sasana ba pantae ptoy te veng bae che mun sdap tam thom vinay dae tha kum chue pruh kampi kum chue pruh kru ba atanei ni mmen mien nei tha jeung boh bong kampi te mmen men mi tha jeung patisait mun thoe tam kru te ba khong niem che chumnuan kroy trae ta peng chumnuan mun khong niem che sas trae ta peng kru sdap kru pantae kum oy ជឿភ្លាមត្រូវយកព័ត៌មានដែលគ្រូផ្ដល់មកត្រេះរិះពិចារណាសិក្សាចៅជ្រាវអង្កេតបាទស្វែងរកការពិតដើម្បីឲ្យមានការវិវត្តបន្តទៅទៀតអញ្ចឹងកុំឲ្យជឿហើយខណ្ឌចប់ខាត់ខាំងខ្លួនឯងដាក់គុកខ្លួនឯងធម្មជាតិបង្កើតខួរក្បាលយើងដើម្បីជាឧបករណ៍នៃកាយប្រើធម្មពលនៃចិត្តត្រេះរិះពិចារណាសើចជ្រាវបន្តទៅទៀតរីកចម្រើនតទៅទៀតចុះបើយើងជឿត្រឹមគ្រូគ្រូអត្ថាអត់ហ៊ានថាលើសគេបើរៀនត្រឹមហ្នឹងអត់ហ៊
trâm bà lật tùa sạp chọch nông thơ mạnh cao smartphone touch screen chẳng dùng đưa lơ câu ca vì vọt này sẽ cùng mà thoa sẽ cùng mà nụ này hơi đại bà ra rây phiếp lùm ho này cầm nất lùm ho này bà nhà này hơi tớp khiêm hiền sẵn là than hai ca sẵn là than bà khiêm bà nẹ mình sẽ đập hẹt phá ai chào thay chạy cả rồi vừa rồi bà ta khiêm miên hẹt phá bì dùm này chấm nói tìm mối cái dùng đưa lơ bò ra miên bà vọt ra xa đại dương cực này hạ đôi chiêng nghi xuôi từ tuổi dốc đại xá miền kê từ xây đại xá miền kê án đằng sau là mắt dốc to to khnì hào rồi thì mũi xuôi lắm bận tì pì nu đại dương đã khoa hai đằng cò cầm rò miến cứ phía xá bạn đi mà xa bôn kha đơn nhẹ kha mình vua thả vây chỉ bạn mà xa phong à vây chia phía xa chậm lại phía xa bạn đi mà xa phong chẳng ta quan miên mua là than ấy làm bay mà vô làm phi dương là hỏi đại sa ca mình vô là bọc cốt gì cốt bay chỉ xong sấy đừng trao thả dương này dây phải đẹp đà bà nè ủi thì ho thả dương khinh tỏ đây thật ban chua bỏ ra mà đấy ban vay mình nộp sợi dương có ban tập rập kỳ kế ai trao dương than này dây phải đẹp đà ăn miên phọt tàng gặp bất dương ăn miên ruột thọt mến dương miền này mệt, bàn tay chia sạch chả thó dương bàn khơi kì vải mệt, hay dương coi như vậy tạm bất, hay cái tơ thà dương nó kia thành vậy đấy, là, khi nói cái chuyện này đại, chấm miên nằm rồi, làm bài sớm kết, nằm rồi tì muôi cử, sẽ là chả rất đại dương ở nơi bàn tròn con chỉ vọt sát chả tôn chỉ bật bát chay mang đi làm pí, chỉ sạch thập nước có sang bờ sạt bãi yon. ประวัติศาสตร์ได้เพื่อเจริญสกอลท่าประบาดใจวารมะตีประมปีเนี้ยมีนมาเฮใส่ปีอ่องแต่ยังสกอลเจริญคืออันตรติวีเจริตติวีกรุ๊ปเนี้ยได้จะไอกับเพียบปัจจัยติดนะได้ยัวท่าประบาดใจมันตีประมปีมีนมาเฮใส่ตีใบอ่ะได้บานใจเนี่ยน้องเสร็จแล้วจะรักแต่เขียนมันจำกาตีประมาณให้บทตรามุ่ยระบบ มเหสีตีใบจ้ะประเนียมทาริจันตระทีวีนุชมัวเวรกโกมาบานก่อสร้างปราสาทประคันศาลาจารักในปราสาทประคันบ้านแจ้งชมัวเวรกโกมาได้เชี่ยบทตาหรือบ่มเหสีเนียมริจันตระทีวีได้เชี่ยมเหสีมวยเตี้ยมวยอองเตี้ยหรือบ่ประบาดเจริญบันตีประมปี ได้เพื่อเชิญสกอลตรมอินทรทีวีเจริตทีวีแต่มันบานสกอลริจันตรทีวีปัจจัยพอตั้งสลายจักบานใจท้าบทได้ก่อสร้างประสาทประคันเวรกโกมาเจียบทราหรือบ่ริจันตรทีวีนี่คือเจียดมร้อยได้เจียพอตั้งให้อาคิมท้าปัตนาปัตนายไหมจังดมร้อยนู้ chỉ ruộng bị chặt thá, bị ong chơi làm ăn tì bầm pí,
ដែលមានគុណតម្លៃនៅក្នុងប្រវត្តិសាស្ត្រគឺឃើញមាន 3 អង្គមហេសីមុននឹងឡើងគ្រងរាជ្យឈ្មោះថាជ័យរាជទេវី